អ្នកនាំពាក្យសន្តិសុខជាតិអាមេរិកលោកចនខប៊ីបាននិយាយថាប្រទេសរុស្ស៊ីកំពុងបញ្ជូនគណៈប្រតិភូទៅប្រទេសកូរ៉េខាងជើងដើម្បីផ្ដល់ស្បៀងអាហារជាថ្នូរនឹងអាវុធយោងតាមលោកខប៊ីកិច្ចព្រមព្រៀងសុភាវុធណាមួយរវាងកូរ៉េខាងជើងនិងរុស្ស៊ីនិងបំពេញលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកន្លងមកអាមេរិកបានចោទប្រកាន់កូរ៉េខាងជើងថាបានផ្គប់ផ្គងសុភាវុធដល់យោធារុស្ស៊ីនៅអ
ដែលនៅក្នុងនោះមានបញ្ជូនគណៈប្រតិភូទៅកូរ៉េខាងជើងហើយថារុស្ស៊ីកំពុងតែផ្ដល់ស្បៀងអាហាររ៉ាំរ៉ៃអរិយាពេលជាច្រើនទសវត្សមកហើយរួមទាំងគ្រោះទុរភិក្សដ៏ធ្ងន់ធ្ងរនៅពាក់កណ្ដាលទសវត្សឆ្នាំ1960កើតសឹកផងដែរការពីខែកុម្ភៈអ្នកជំនាញព្រមមានថាប្រទេសឯកាមួយនេះត្រូវប្រឈមមុខនឹងវិបត្តិស្បៀងអាហារយ៉ាងធ្ងន់ធ្ងរដោយសារតែការធ្លាក់ចុះនៃផលិតកម្មបណ្ដាលមកពីអាកាសធាតុមិនល្អ ការគ្រប់គ្រងព្រំដែនតឹងរ៉ឹងនិងឥទ្ធិពលនៃតនកម្មអន្តរជាតិរូបភាពផ្កាយរណបពីអាញាធរកូរ៉េខាងត្បូងបង្ហាញថាក្នុងឆ្នាំ2022កូរ៉េខាងជើងបានផលិតអាហារទៅជាងឆ្នាំ2061ដល់ទៅ18ម៉ឺនតោន